នជំរាបសួរលោកគ្រូសួស្តីមករួចខាទាំងអស់គ្នាជំរាបសួរអស់លោកស្រីជាទីស្រឡាញ់តើអ្នកសុខសប្បាយទេសម្រាប់ខ្ញុំគឺសុខសប្បាយថ្ងៃនេះខ្ញុំចង់និយាយពីខ្លួនខ្ញុំផ្ទាល់ខ្ញុំឈ្មោះភក្តីខ្ញុំមានអាយុ12ឆ្នាំខ្ញុំជាសិស្សខ្ញុំរៀននៅសាលាបឋមសិក្សាព្រៃខ្លាខ្ញុំរៀននៅថ្នាក់ទី6ខ្ញុំរៀនភាសាអង់គ្លេសនៅសាលាអប់រំដើម្បីក្តីសង្ឃឹមហៅកាត់សិទ្ធខ្ញុំមកពីប្រទេសកម្ពុជាខ្ញុំមានសញ្ជាតិកម្ពុជាខ្ញុំរស់នៅភូមិពូនឃុំច្រៃសុំមេសាខេត្តព្រៃវែងទៅថ្ងៃអនាគតខ្ញុំចង់ក្លាយជាវិជ្ជាបណ្ឌិតម្នាក់សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលាGood afternoon, teacher. Hi, all my classmates, and hello, ladies and gentlemen. How are you? I'm fine today. I want to talk about myself. My name is Pheakdey, and 12 years old. I'm a student. I study at Preykla Primary School. I'm in grade 6. I study English at School of Educational Training for Hope in Chasad. I'm from Cambodia. I'm Cambodian. I live in Pum Village, Rakhamenyun, Mesan District, Preykla Province. In the future, I want to be a doctor. Thank you for watching. Goodbye.